កំពស់ម៉ូតូដែលមានល្បឿនលឿនបំផុតទាំង10ដែលឡានរមើមសុំខ្មាស់ចូលឆ្នាំ2019គេសង្កេតឃើញមានវត្តមានម៉ូតូធំក្រុមហ៊ុនជាច្រើនបានបញ្ចេញមកបន្តបន្ទាប់គ្នាដែលមានតម្លៃចាប់ដើមពី $10,000 ដល់$20,000ឡើងទៅនឹងមានកម្លាំងខ្លាំងសឹងប្រហាក់ប្រហែលគ្នាអញ្ចឹងថ្ងៃហ្នឹងគឺយើងកុំឲ្យខាតពេលវេលាយូរគឺយើងទៅនាំទៅជួបម៉ូតូទាំង10ប្រភេទដែលក្នុងនោះមានដូចជា Honda CBR Kawasaki Ninja និង Ducati Hanigal ជាដើមទី10គឺម៉ូតូ Kawasaki Ninja ZH14R ដែលម៉ាស៊ីនរបស់វាវាដើរដោយ BOHC 4V Liquid Cool 1441 cc ហើយវាមានល្បឿនអតិបរមាប៉ុន្មានគឺ298គីឡូម៉ែត្រនៅក្នុងមួយម៉ោងល្បឿនស្ទុះរបស់វាគឺចាប់ពី0ទៅដល់100គឺយើងប្រើពេលអស់តែ2.5វិនាទីប៉ុណ្ណោះទី9គឺ Yamaha YZF-R1 ម៉ាស៊ីនរបស់វាគឺមាន 16V inline 4 cylinder DOHC 998 cc ហើយល្បឿនអតិបរមារបស់វាគឺ299គីឡូម៉ែត្រក្នុងមួយម៉ោងហើយទី8គឺ Honda CBR 1000RR ម៉ាស៊ីនរបស់វាគឺ4 Zylanders DOHC 998 cc ហើយល្បឿនអតិបរមារបស់វាគឺ300គីឡូម៉ែត្រក្នុងមួយម៉ោងហើយល្បឿនស្ទុះរបស់វាចាប់ពី0ទៅដល់100គីឡូម៉ែត្រគឺប្រើពេល 2.5 វិនាទីហើយទី7គឺ Ducati 199 Panigale ម៉ាស៊ីនរបស់វាគឺ Altwins Zylinder 1099 cc ហើយល្បឿនអតិបរមារបស់វាគឺ304គីឡូម៉ែត្រក្នុងមួយម៉ោងហើយល្បឿនស្ទុះរបស់វាចាប់ពី0ទៅដល់100គីឡូម៉ែត្រក្នុងមួយម៉ោងនេះគឺមានត្រឹមតែ 3.2 វិនាទីប៉ុណ្ណោះហើយទី6គឺ MV Agusta F4RR ម៉ាស៊ីនរបស់វាគឺ16 valve inline 4 cylinder DOHC 998 cc ហើយល្បឿនអតិបរមារបស់វាគឺ308គីឡូម៉ែត្រក្នុងមួយម៉ោងហើយទី5គឺ BMW S1000RR HP4ម៉ាស៊ីនរបស់វាគឺ 16V 4 Zylinder 1157 cc ល្បឿនអតិបរមារបស់វាគឺ322គីឡូម៉ែត្រក្នុងមួយម៉ោងហើយល្បឿនស្ទុះរបស់វាពី0ទៅដល់100គីឡូម៉ែត្រក្នុងមួយម៉ោងនឹងគឺប្រើពេលអស់តែ3វិនាទីប៉ុណ្ណោះទី4គឺ Aprilia RSV4 ម៉ាស៊ីនរបស់វាគឺDOHC Liquid Cool V4999 cc ហើយល្បឿនអតិបរមារបស់វាគឺ328គីឡូម៉ែត្រក្នុងមួយម៉ោងហើយទី3គឺ Suzuki
Hayabusa ម៉ាស៊ីនរបស់វាគឺ for stroke DOHC 16V 1340cc ហើយល្បឿនអតិបរមារបស់វាគឺ330គីឡូម៉ែត្រក្នុងមួយម៉ោងហើយល្បឿនស្ទុះរបស់វាពី0ដល់100គីឡូម៉ែត្រនឹងគឺ 2.5 វិនាទីប៉ុណ្ណោះលេខ2គឺ MTT Y2K Superbike ម៉ាស៊ីនរបស់វាគឺ Rolls-Royce 250C18 ហើយល្បឿនអតិបរមារបស់វាគឺ375គីឡូម៉ែត្រក្នុងមួយម៉ោងទី1គឺ Kawasaki Ninja H2R ម៉ាស៊ីនផងវាគឺ DOHC Inline 4998cc ល្បឿនអតិបរមាវាគឺ4គីឡូម៉ែត្រក្នុងមួយម៉ោងហើយល្បឿនស្ទុះផងវាគឺពី0ដល់100នឹងគឺ2.5